ดับอารมณ์เลิกชมดอลไฮมองทางแบดองมองจบอ่อนแต่อ่อนไฮជាដំភ្លើងស៊ីអារម្មណ៍ម្លេះឃើញខ្ញុំភ្លាមមិនក៏ខ្លួនបងចង់ឆេបងក៏មកប្រហែលអូនក៏មិនប្រហែលបងថាខ្ញុំគឺជាមនុស្សស្រីដ៏ពិសេស Sexy Sexy បងថាអូននេះ Sexy មីមើមីមើមកអញ្ចឹង Baby មកក្រហមក្រញ៉ៅអមចាំអូនអ្នកបើចាំអូនអ្នកឲ្យទឹកកុំឲ្យបងផ្លឹកអើដល់យកជ្រៅមកចាំអូនអ្នកកើកុំមករំដល់បើខ្ញុំគឺជាមនុស្សស្រីដ៏ពិសេស